បីទៅគឺជាកម្មវិធីនៃបន្តវេនតើកម្មវិធីនៃបន្តវេនមានសារៈសំខាន់អ្វីខ្លះចំពោះយើងតើជាសិស្សទាំងអស់គ្នាមុននឹងឈានដល់ការឆ្លើយសំណួរទាំងឡាយនេះខ្ញុំសូមណែនាំខ្លួនជាមុនសិនជាដំបូងខ្ញុំសូមជម្រាបសួរដល់អ្នកកម្មការទាំងអស់ដែលបានរៀបចំកម្មវិធីនៃបន្តវេនខ្លះនេះខ្ញុំឈ្មោះគឺនីសាពីសិស្សថ្នាក់ទី12នៃវិទ្យាសាស្ត្រសង្គមសិស្សថ្នាក់ទី12ខេត្តកាននេះខ្ញុំមាននៅសង្គមនៃជួរ2ដែលតំណាងឲ្យបេក្ខជនមួយរូបដែលដាក់ពាក្យចូលប្រឡងនៅក្នុងកម្មវិធីវិញ្ញាសាដេញដោចិត្តជាសាធារណៈដល់ដល់ការទី6ផ្នែកវិទ្យាសាស្ត្រខ្មែរថាដើម្បីកុំឲ្យខាត់ទៅយូរអ្នកខ្ញុំសូមឆ្លើយសំណួរទាំង6ដែលបងប្អូនគណៈកម្មការនៅបន្តវេនបានឲ្យអ្នកខ្ញុំឆ្លើយចំពោះសំណួរទី1ឆ្លើយថាតើអ្វីគឺជាកម្មវិធីនៅបន្តវេនព្រះយើងបានដឹងហើយថាកម្មវិធីនៅបន្តវេនគឺជាកម្មវិធីដែលសហការជាមួយវិទ្យាខាន CEO ដែលអនុញ្ញាតឲ្យសិស្សទី12ទាំងអស់បង្ហាញនូវភាពប៉ិនប្រសប់ភាពច្នៃប្រឌិតនិងភាពឆ្លាតវៃរបស់ខ្លួននោះបងខ្លួនដើម្បីឲ្យបងប្អូនទាំងអស់ក៏ដូចជាគណៈកម្មការនៅក្នុងកម្មវិធីនៅបន្តវេនបានវិនិច្ឆ័យនិងបានបង្ហាញបន្ថែមទៅការខ្វះខាតរបស់យើងខ្ញុំឬក៏មិត្តភ័ក្តិទាំងអស់គ្នាលើសពីនេះកម្មវិធីនៅបន្តវេនគឺជាកម្មវិធីមួយដែលបង្ហាញនូវការលើកទឹកចិត្តដល់សិស្សថ្នាក់ទី12ទាំងអស់ទាំងផ្នែកវិញ្ញាសាមុននិងវិញ្ញាសាថ្មីថ្មីនិងបង្ហាត់បង្រៀនឲ្យសិស្សថ្នាក់ទី2ទាំងអស់ឲ្យមានភាពឆ្លាតវៃនៅក្នុងខ្លួនក៏ដូចជាបង្ហាញបង្ហៀនបង្ហាញនូវភាពប៉ិនប្រសប់របស់ខ្លួនការឆ្លើយសំណួរទី1របស់មច្ចាដូច្នេះអ្នកខ្ញុំធ្វើការឆ្លើយសំណួរទី2នឹងបងគណៈកម្មការសរុបសុខភាពខ្ញុំថាហើយដើម្បីបានចំពោះចូលរួមប្រគល់កម្មវិធីនៅបន្តវិញបងប្អូនខ្ញុំមកគួរនឹងកម្មវិធីបន្តវិញរបស់ខ្ញុំឃើញថាកម្មវិធីបន្តវិញគឺជាកម្មវិធីមួយដែលល្អដែលអនុញ្ញាតឲ្យសិស្សទីនោះពីទាំងអស់ដែលមានសមត្ថភាពដើម្បីបញ្ចេញនូវភាពប៉ិនប្រសប់ភាពឆ្នៃប្រឌិតរបស់ខ្លួនទៅឲ្យគណៈកម្មការបានវិនិច្ឆ័យក៏ដូចជាបំពេញនូវរាល់ភាពខ្វះខាតរបស់ខ្លួនហើយបញ្ជាកម្មវិធីបន្តវិញគឺជាកម្មវិធីមួយដែលអាចឲ្យអ្នកខ្ញុំទទួលបានបទពិសោធន៍ថ្មីថ្មីស្គាល់មិត្តភ័ក្តិថ្មីថ្មីស្គាល់អ្វីដែលថ្មីថ្មីនៅក្នុងឆាកជីវិតដែលអ្នកខ្ញុំមិនទាន់បានស្គាល់ពីមុនតែនៅកំពុងខាត់ទៅយូរអ្នកខ្ញុំធ្វើការឆ្លើយសំណួរទី3យកតែម្ដងចំពោះសំណួរទី3សួរថាតើការចូលរួមប្រគល់ក្នុងកម្មវិធីបន្តវិញមានសារៈយ៉ាងម៉េចខ្លះការចូលរួមប្រគល់ក្នុងកម្មវិធីបន្តវិញខ្ញុំសង្កេតឃើញថាមានផលប្រយោជន៍ជាខ្លាំងចំពោះអ្នកទី12ដែលយើងមានសមត្ថភាពខ្លាំងជាងមុនមានភាពក្លាហានក្នុងខ្លួនក៏ដូចជាបានសិក្សានៅតិចនិចដែលទទួលបាននៃ A ការលើកទឹកចិត្តពីបងប្អូនសិស្សបងរបស់យើងនៅក្នុងនោះដែលគាត់ជាអ្នកដែលមានបទពិសោធន៍ពីមុនពីមុនការតែពិសេសនេះគឺយើងអាចទទួលបានអាហារឬក៏មនុស្សជាកែឈ្មោះដើម្បីល្បាញពីកម្មវិធីនេះផងដែរតាមរយៈការបញ្ចេញនូវសមត្ថភាពរបស់ខ្លួនភាពខ្លាំងរបស់មនុស្សភាពមិនខ្មាស់ទៀតនៅក្នុងសិស្សឆ្នាំនេះគឺជាការជាកម្មវិធីលើកទឹកចិត្តសិស្សដែលកំពុងតែរៀបចំខ្លួនប្រឡងនាពេលខាងមុខនេះទៅថាជាកម្មវិធីដែលអនុញ្ញាតឲ្យសិស្សទីរូបពីទាំងអស់មានចំណាប់ភាពឆ្លៀងវ័យរបស់ខ្លួនទៅលើវិញ្ញាសា3ធំធំទៅវិញ្ញាសាទី1និយាយពីការទៅចែកដេញដោជាសាធារណៈផ្នែកអង់គ្លេសវិញ្ញាសាទី2គឺជាវិញ្ញាសាដែលទៅចែកដេញដោជាសាធារណៈផ្នែកភាសាខ្មែរនិងវិញ្ញាសាទី3គឺជាសិស្សអាហារូបករណ៍ទូទៅប្រទេសបើសិនជាមានឱកាសជួបក្នុងកម្មវិធីនៅបន្តវិញនៅដល់ការទី6នេះយើងទទួលបានរង្វាន់លើកទឹកចិត្តជាច្រើនក៏ដូចជាអាហារូបករណ៍រយៈពេល4ឆ្នាំក៏ដូចជា laptop 1គ្រឿងដែលមកពីក្រុមហ៊ុន eBook ក្នុងសំណួរទី5សួរថាតើប
ូនមានការដឹងគុណចំពោះអាណាព្យាបាលក៏ដូចជាសាលារៀនរបស់គាត់នៅពេលខ្លះចំពោះអ្នកខ្ញុំនេះខ្ញុំពិតជាមានមោទនភាពចំពោះខ្លួនឯងដែលទទួលបានការអប់រំខ្ពស់ពីអាណាព្យាបាលរបស់អ្នកខ្ញុំក៏ដូចជាលោកគ្រូអ្នកគ្រូទាំងអស់នៅក្នុងសាលារៀនរបស់ខ្ញុំផងដែរបើសិនបើជាគ្មានគាត់ទាំងអស់ខ្ញុំក៏មិនអាចមានតសុខថ្ងៃនេះដែរចំពោះសំណួរចុងក្រោយគឺថាតើបងមានសារដឹងគុណអ្វីខ្លះជូនចំពោះស្ថាបនិកក្នុងកម្មវិធីនេះបន្តវិញចំពោះអ្នកខ្ញុំអ្នកខ្ញុំមានអ្វីខ្លះពីការលើកដៃអរគុណដល់ស្ថាបនិកក៏ដូចជាបងបងទាំងអស់ដែលបានរៀបចំកម្មវិធីនេះបន្តវិញនេះឡើងទៅចំពោះអនុញ្ញាតឲ្យសិស្សទី2ដូចជាខ្ញុំដែលគ្មានភាពក្លាហានដើម្បីបញ្ចេញនូវសមត្ថភាពនិងភាពប៉ិនប្រសប់របស់អ្នកខ្ញុំទៅលើកិច្ចហាត់ទំព័រនេះបន្តវិញជាចុងក្រោយអ្នកខ្ញុំក៏សំណូមពរឲ្យសិស្សបងទាំងអស់ក៏ដូចជាមិត្តជំនាន់របស់អ្នកខ្ញុំទាំងអស់មកតាមពាក្យដូចជាខ្ញុំដើម្បីទទួលបានបទពិសោធន៍ថ្មីថ្មីមិត្តភក្តិថ្មីថ្មីដូចជាអ្វីអ្វីដែលថ្មីក្នុងជីវិតរបស់យើង